បាទរាល់បញ្ហាដែលក្រុមការងារណាងស្រុកណាខេតចុះមកដោះស្រាយថ្ងៃនេះទៅបងលោកពូសុបាយចិត្តមិនទេបាទខ្ញុំមានការរំភើបរីករាយសុបាយចិត្តណាស់ដោយសារគេថាការអន្តរាគមពីឯកឧត្តមជាសភារានិងមន្ត្រីគណៈក្រមនឹងបានបំពេញកាតព្វកិច្ចធ្វើជាបានជូនប្រជាជនអញ្ចឹងណាអញ្ចឹងយើងសុបាយចិត្តគ្មានអ្វីព្រៀបបានទេព្រោះថាដីរបស់យើងដែលបានបាត់បង់ពីមុនមកឥឡូវយើងបានមកវិញបានពេញដោយសាររាជរដ្ឋាភិបាលបានដឹកនាំដល់ប្រជាជនជួយអញ្ចឹងលោកជួយគិតគូរដល់ប្រជាពលរដ្ឋយើងអញ្ចឹងពួកខ្ញុំមានអីទេមានតែថ្លែងអរគុណដល់រដ្ឋាភិបាលនិងមន្ត្រីក្រមបាលទាំងអស់លេខ51ហើយមានលេខយសាយចៃកណាយើងពេញហើយអានេះឲ្យគាត់អាចមកខាងមកជាប់ដាក់ចូលសមីនេះដាក់ម្ដងហើយគាត់ដាក់អាផ្លានេះI'm not going to do that.